ីវិតចេះតែលំបាកខ្លាំងទៅមកពីរស់នៅចេះតែពីចង់ចង់នេះចង់នោះចង់ធ្លាក់អន្ទង់សច្ចៈពិតត្រង់មិនចង់សិក្សាចង់ណាស់ពេកទៅចង់នៅតែក្មេងចង់នៅហែលេងអន្ទង់កាមាអត្យមច្ចរាជគឺសួនបផាចង់នេះហើយណាជាហេតុនៃទុក្ខនៅតែម្នាក់ឯងឲ្យប្រយ័ត្នគុណិតនៅនឹងញាតិមិត្តឲ្យប្រយ័ត្នវាចានៅជាមួយស្ដាច់ឲ្យប្រយ័ត្នកិច្ចការនៅក្នុងបព្វជិឲ្យប្រយ័ត្នលៀបសក្ការៈមិនមែនថាបានប្រាក់ហើយចេះតែបានសប្បាយទៅនោះឡើយការសប្បាយចិត្តដែលប្រះចាក់ទោសសប្បាយក្នុងការងារជាប្រយោជន៍ពិតជារកបានដោយកម្រណាស់បារោគបានហើយត្រូវចេះថែរក្សាឲ្យបានល្អផងព្រះពុទ្ធប្រៀបដូចផ្កាឈូកព្រះធម៌ប្រៀបដូចកេសរផ្កាព្រះសង្ឃប្រៀបដូចមេឃមុំមគ្គផលប្រៀបដូចក្បាលទឹកឃុំតើការស្រឡាញ់ខ្លួនឲ្យល្អត្រូវធ្វើដូចម្តេចកុំធ្វើហេតុនៃសេចក្តីទុកឲ្យខ្លួនឯងនេះជាចម្លើយដ៏ត្រឹមត្រូវបើយើងផ្ញើសេចក្តីសង្ឃឹមថាយើងនឹងបានសុខយើងនឹងមានភាពកក់ក្តៅដូច្នេះជាមួយនឹងបុគ្គលនោះយើងនឹងជួបសេចក្តីទុក្ខសោកព្រោះហេតុតែការប្រែប្រួលនៃបុគ្គលនោះឯងកបីផ្ញើសេចក្តីសង្ឃឹមជាមួយនឹងសេចក្តីព្យាយាមរបស់ខ្លួនដែលកំពុងដើរក្នុងផ្លូវព្រះធម៌បញ្ហាដែលគួរឲ្យធុញមែនទែនគឺបញ្ហាដដែលធ្លាប់កើតមានហើយមិនចេះប្រយ័ត្នមិនចេះទប់ស្កាត់បណ្ដោយឲ្យកើតមានដដែលល្ងង់មែនទែនតាំងពីក្មេងលេងដីមកដល់ចាស់ប្រឹងប្រែងខ្លាំងណាស់រត់រោគសុកសានឥឡូវនៅឲ្យស្ងៀមឈប់រត់សណ្ដោសតាមមានរស់រៀនតាមបានសុខសោមចូលប្រានមកនៅបំរើអត្តនាចោតយត្តាណੰប្រពុតត្រង់តាំងប្រធัวសំដែងឲ្យចេះដាស់តឿនទូមានខ្លួនឯងបំពេញកន្លែងខ្លួនឯងនៅខ្វះអត្តាហិអត្តនោនាថោកំចាត់រោគោតោសោស្ដាងក្រាស់ខ្លួនទីពឹងខ្លួនវិសេសខ្លាំងណាស់ផ្ទៃមេឃស្រឡះច័ន្ទពេញបរមីអត្ថង្ហត្តវាបយក្គាហីកិលេសមូលមីវកវីស្នេហាលះបង់ប្រយោជន៍ខូចអស់កិច្ចការលះចោលអត្តមាមកខ្ញុំបាទវិញសន្សំបុណ្យបានច្រើននាំឲ្យចម្រើនបញ្ញាចេះទទួលយកការពិតនៃជីវិតចេះដឹងផលវិបាករបស់កម្មម្នាក់មានបានអ្វីៗផ្សេងគ្នាយ៉ាងត្រឹមត្រូវមិនរអ៊ូរតំមិនច្រណែនក៏មិនអួតអាងស្អីអ្វីៗសុទ្ធតែប្រែប្រួលអញ្ចឹងនោះ